ចុំឡាន Formula 1អាចដាក់ផ្លាកលេខបានដែរអតិថិជនរបស់យើងគាត់ surprise នៅពេលដែល admin ប្រាប់ថាយើង free ផ្លាកលេខជូននៅពេលដែលគាត់កម្ម៉ង់ឡាន Formula 1នឹងហើយ។បន្តមកទៀត admin បានជម្រាបគាត់ថែមថា bro មានជម្រើសពីរទី1គឺអត់ដាក់ផ្លាកលេខទេទី2គឺដាក់ផ្លាកលេខហើយបើ bro ដាក់ផ្លាកលេខកម្ពុជាដាក់បាន8ទៅ10អក្សរដាក់ប៉ុណ្ណឹងស្អាតហើយមួយទៀតនៅពេលដែល bro ដាក់ផ្លាកលេខនៅលើឡាន Ferrari មួយហ្នឹងគឺបញ្ជាក់ថាឡានហ្នឹងគឺជារបស់ bro ហើយមានផ្លាកលេខកម្ពុជាហើយឈ្មោះរបស់ bro រួចហើយអតិថិជនរបស់យើងគាត់បានប្រាប់ថាអូបាទបងអញ្ចឹងខ្ញុំដាក់ផ្លាកលេខកម្ពុជាដម01ហើយបងកុំទាន់បិទនៅលើឡានណាចាំខ្ញុំបិទខ្លួនឯងហើយសូមអរគុណអតិថិជនយើងខ្លាំងមែនទែនជំរាបអ្នកទាំងអស់គ្នាថាឡាន model មួយនេះគឺជាឡាន model Formula 1 Ferrari F1 75ដែលបើកដោយ Carlos ហើយមានលេខ55ឡានហ្នឹងមានទំហំ1លើ24ប្រវែង22សង់ទីម៉ែត្របើអ្នកទាំងអស់គ្នាកម្ម៉ង់ទៅយើងនឹងទទួលបានជើងទម្រហើយនិងកញ្ចក់ acrylic សម្រាប់តាំងមួយឈុតហ្នឹងតាំងទៅគឺ premium ស្អាតខ្លាំងហ្មងណា។